ងាមទៅប៉ុណ្ណេះដល់ម៉ោងបាយរត់ព្រូ មែនទេរាប់តំណាក់កាចហ្នឹងមិញហ្នឹង ដល់ម៉ោងបាយព្រូនេះ មីអត់មានទេវាថៃជាងគេហ่ะមកជើងយកប្រហែល5 មើលតែក្បាលវីដេអូក៏តំណឹងអ្នកគ្នានេះគឺជាសកម្មភាពដែលពួកខ្ញុំងើបពីព្រឹកដើម្បីទៅកាច់ថ្នាំថ្នាំជក់របស់យើងហ្នឹងណាថ្នាំហ្នឹងគេកាច់ឡដបងគេហើយមុនគេទៀតយើងទៅរះជើងណាតែតែងើបពីល្ងិតចឹងហើយព្រោះផ្លូវវាឆ្ងាយអ្នកគ្នាអ្នកដែលកាត់វាលជោគព្រៃនាំទៅដល់ចការថ្នាំដល់ចការថ្នាំស្រែ អូដល់ឆ្នាំលោដែរ បន្ទាប់ពីដើរអស់រយៈពេលកន្លះម៉ោងឥឡូវពួកយើងបានមកដល់កន្លែងកាច់ថ្នាំស្រេចនាំដើមដល់កន្លែងធ្វើការភ្លឺចាស់បាទពួកយើងមានអីច្រើនទេមានតែកាច់យកស្លឹកវាដែលណាទុំទុំហ្នឹងដើម្បីយកវាទៅដោតណាអ្នកគ្នាដូចពួកខ្ញុំហ្នឹងបើកនៅមិនតាន់ទេឃ្លានបាយឯងកាច់ទៅបានប្រហែលជាលទេតែឃ្លានបាយមុនណាអ្នកគ្នាពួកខ្ញុំត្រឡប់តែខ្ញុំហូបបាយគឺខ្ញុំក្អោនកាច់អត់ចូលទេអ្នកគ្នាការប្រភេទមានតែប៉ុណ្្នឹងអត់មានអីច្រើនទេបន្ទាប់មកយើងក៏បានពិភាក្សាជាមួយអ៊ំគាត់នៅក្បែរហ្នឹងណាជាអ៊ំខ្ញុំដែរអឺពួកយើងកាច់បដាយើងនិយាយគ្នាសាសងអំពីនេះពីនោះហើយលាយឡំជាមួយដើមគេអីខ្លះខ្លះទៅអាហ្នឹងវាអាចផ្ដល់បរិយាកាសឲ្យយើងកាន់តែមានកម្លាំងនៃការកាច់ថ្នាំហ្នឹងទៀតអ្នកគ្នាជាមួយចាំស្ដាប់ទាំងអស់គ្នាអ្នកគ្នា 5000ចុងហ៎ គេមិនប្រើទេគេអ្នករៀបទេព្រោះយើងលីមកទុកហ្នឹងលីទៅទុកហ្នឹងទៅ បន្ទាប់ពីយើងពិភាក្សារឿងប្រទេសជាតិនិងលេខឡំជាមួយដើមគេបន្តិចបន្តួចមកយើងក៏បានមកដល់កន្លែងហូបបាយជាមួយចាំស្ដាប់សំឡេងអ្នកនរគ្នាប៉ុណ្ណេះដល់ម៉ោងបាយរត់ព្រូ មែនទេរាប់តំណាក់កាចហ្នឹងមិញហ្នឹង ដល់ម៉ោងបាយព្រូនេះ មីអត់មានទេវាថៃជាងគេហ่ะមកជើងយកប្រហែល5សុកសុកមក ស្អីទេអូវត់ចុះ បន្ទាប់ពីបាយហើយបាននាំគ្នាចុះកាច់ម្ដងទៀតគឺកាច់ប្រហើយហ្មងអ្នកនរគ្នាតែទំហំតបាយហើយហ្នឹងគឺថ្ងៃចង់កម្ពស់ចង់ថ្នោតបាត់ហើយអ្នកនរគ្នាកាច់ប្រហែលជាបានកន្លះម៉ោងក៏ចិត្តហើយបានមកជាការមើលថ្ងៃក៏កម្ពស់ណាស់ណីល្មមនឹងហៀវបាយម្ដងទៀតហើយតែតកាច់ប្រហែលជាកន្លះម៉ោងទៀតមើលទៅភ្លឺចែសម៉ោង9ជិត10បាត់ទៅហើយគេឆ្ងល់វា